ព្រៃឈើនៅក្នុងដែនចំរុកសត្វព្រៃបឹងប៉ែរនិងដំបានសហគមន៍ជីអោកបឹងប្រៃក្នុងខេត្តប្រាវិហាប្រមាណ3100ហិកតាអាចនឹងប្រឈមនឹងការបាត់បង់ក្រោមរូបភាពកាប់បំផ្លាញយ៉ាងសកម្មដោយក្រុមហ៊ុនស្វ័យចੰទីរបស់លោកអុកគឹមសានអភិបាលរងខេត្តប្រាវិហា នេះបតាមរូបភាពផ្កាយរណបនៃការជោះផ្សាយលំអិតពីកសែតមុងកាបេដែលមានមូលដ្ឋាននៅសរដ្ឋអាមេរិកក្នុងរយៈពេលមិនដល់3ឆ្នាំប្រិយឈើក្នុងដែនចំរងសត្វព្រៃបឹងប៉ែរនិងដំបានសកគមជីអោកបឹងប្រៃក្នុងខេត្តប្រាវិហារិចរិលកាន់តែខ្លាំងក្រោមការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចដល់លោកអុកកំសាននិងសម្រាប់បើករោងចក្រកែច្នៃស្វាយចន្ទទីដែលមានឈ្មោះថាសន្តានាអាងក្រូនេះបតាមការជោះផ្សាយរបស់កសែតមុងកាបេនៅថ្ងៃទី20 រោងចក្រស្វ័យចនទីនេះមានទីតាំងស្ថិតចំការកៅស៊ូរបស់អ្នកអកញាត្រីភិបដែលធ្លាប់មានទំនាក់តំណងជាមួយលោកតុកកម្សានមុនពេលលោកឡើងជាអភិបាលរងខេត្តព្រះវិហារប្រជាសហគមន៍រស់នៅក្នុងរង្វង់ជីអោកបឹងប្រីបានប្រាប់មងកាបេថារោងចក្រកែឆ្នៃស្វ័យចនទីរបស់លោកអុកកម្សាន គឺជាកន្លែងរក្សាទុកឈើដែលកាប់ចេញពីតំបន់ការពារទាំងពីរមិនថាឈើប្រណិតប្រណិតឬឈើមិនសូវមានតម្លៃខ្ពស់កន្លងមករោងចក្រដដែននេះធ្លាប់ត្រូវបានប្រជាសហគមន៍ការពារតំបន់ជីអោកបឹងព្រៃចោតពិបត្តិបានរុំលបយកដីរបស់ពួកគេនិងរកស៊ីខុសច្បាប់តាមរយៈការយកអាជីវកម្មកែច្នៃស្វាយចន្ទទីបិទបាំងឲ្យការកាប់បំផ្លាញព្រៃឈើមួយវិញទៀតរោងចក្រសន្តានាអាក្រូរបស់លោកអុកកឹមសានក៏ធ្លាប់មានរឿងអាស្រូវជាច្រើនពាក់ព័ន្ធ ទៅនឹងការកាប់ឈើនិងរំលោភយកដីខុសច្បាប់ក្នុងតំបន់ការពារទាំងពីរខាងលើបច្ចុប្បន្នជាអភិបាលរងខេត្តប្រវីហាលោកអុកកំសានបានបញ្ជាក់ពីការដែលមិនព្រមសິດអំណាចទៅលើរឿងខុសច្បាប់ នឹងថាក្រុមហ៊ុនរបស់លោកក៏គ្មានជាប់ពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើអ្វីដែរតាមលោក김산ដីសម្បទានសេដ្ឋកិច្ចក្នុងរង្វាន់ការពីបឹងប៉ែរក្នុងខេត្តប្រវីហៀមិនមែនស្ថិតក្រោមការគ្រប់គ្រងរបស់លោកនឹងថាលោកចរានចាររកការចោតប្រកាន់ទាំងអស់នេះវិសុបារង្អន្តរជាតិបានទូរស័ព្ទសុំការឆ្លើយបំភ្លឺពីលោកខ្វៃអាតិត្សយ៉ាអនុរដ្ឋលេខាធិការនឹងជាអ្នកណែនាំពីក្រសួងបរិស្ថាននៅព្រឹកថ្ងៃទី20ខែកុម្ភៈប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលជ លោកខេងកំហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាកាត់សមគាល់ឃើញថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដែនជំរកសัตว์ប្រៃបឹងប៉ែត្រូវបកគលមានអ្នកអធិពល ពិសេសអាញាធរខេតនាំគ្នាឈុះឆាយយ៉ាងគំហុកលោកគឹមហុងបារម្ភខ្លាំងពីការបាត់បង់ដែនជំរកព្រៃដល់ចំណាស់មួយនេះគណៈរដ្ឋាភិបាលបានចំណាយថាវិការជាច្រើនដើម្បីការពារតាមលោកគឹមហុងបញ្ហាដែលកើតមានក្នុងដែនជំរកសัตว์ព្រៃបឹងពេរជាគំរូអក្រក់និងស្ដែងឲ្យឃើញពីការកេងចំណេញផលប្រយោជន៍របស់ជាតិពីសំណាក់អ្នកមានអំណាចតាមរយៈការបំផ្លិចបំផ្លាញសម្បត្តិជាតិសូមជំរាបថានៅក្នុងតំបន់សហគមន៍ការពារជាអោកបឹងព្រៃដែលមាន ទំហំសរុប2050ហិកតាផ្ទៃដីភិជាចារណបានរងការកាប់បំផ្លាញព្រៃឈើជាលក្ខណៈប្រព័ន្ធចំណែកដំបានការពីជំរកសត្វព្រៃបឹងពែដែលគ្របដណ្ដប់ពីលើដំបានសហគមន៍ការពីជាអុកបឹងព្រៃនេះមានទំហំសរុបជាង260000ហិកតាស្ថិតក្នុងខេត្តសៀមរាបប្រវីហានិងខេត្តកំពង់ធំ